បាទសូមស្វាគមន៍បងប្អូនសិក្សានុសិស្សថ្នាក់ទី7ទាំងអស់គ្នាថ្ងៃនេះយើងវិលត្រឡប់មកជួបគ្នានៅមេរៀនជាបន្តទៀតបាទអញ្ចឹង chapter 2យើងប្រែថាជំពូកទី2 good students យើងប្រែថាសិស្សល្អ unit 4ប្រែថាមេរៀនទី4 I study English ខ្ញុំសិក្សាភាសាអង់គ្លេសvocabulary យើងប្រែថាវគ្គស័ព្ទបានន័យថាពាក្យដែលយើងត្រូវយល់ដឹងដូចជាពាក្យ physics យើងប្រែថារូបវិទ្យា maths យើងប្រែថាគណិតវិទ្យា English យើងប្រែថាភាសាអង់គ្លេស science យើងប្រែថាវិទ្យាសាស្ត្រខ្មែរភាសាខ្មែរ geography យើងប្រែថាភូមិវិទ្យា favorite យើងប្រែថាចូលចិត្តឬក៏ពេញចិត្ត class យើងប្រែថាថ្នាក់រៀនបាទអញ្ចឹងយើងបន្តទៅទៀតគឺយើងនឹងសិក្សាទៅលើ 4A I study English ខ្ញុំសិក្សាភាសាអង់គ្លេស What time do you have class តើក្នុងថ្នាក់រៀនអ្នកមានប៉ុន្មានម៉ោងតើនៅក្នុងថ្នាក់រៀនរបស់អ្នកមានប៉ុន្មានម៉ោងបាទអញ្ចឹងយើងនឹងសិក្សាទៅលើ type script 2.42 បាទ Listen to Dara talking about his classes បាទតើស្ដាប់តារាកំពុងនិយាយអំពីថ្នាក់រៀនរបស់គាត់ Are they the same as yours តើពួកគេដូចអ្នកដែរឬទេបន្តថាការវិភាគរបស់គាត់ហ្នឹងដូចពួកយើងដែរឬទេពួកគេដូចជាអ្នកដែរឬទេបាទអញ្ចឹងយើងចូលទៅលើ type script របស់យើងគឺនិយាយអំពីតារាគាត់និយាយបាទគឺ everyday រៀងរាល់ថ្ងៃ everyday នេះរៀងរាល់ថ្ងៃ at school នៅឯសាលាតារាគាត់និយាយថា Hi am Dara តើសួស្ដីខ្ញុំគឺតារា I go to school every day ខ្ញុំទៅសាលាជារៀងរាល់ថ្ងៃ On Monday I study English and Physics បាទនៅថ្ងៃច័ន្ទខ្ញុំសិក្សាភាសាអង់គ្លេសហើយនឹងរូបវិទ្យាបាទ Physics យើងប្រែថារូបវិទ្យា I study English at 8 o'clock and Physics at 10:15 បាទដល់ 13 ចឹងថាខ្ញុំសិក្សាភាសាអង់គ្លេសនៅម៉ោង8ហើយរូបវិទ្យានៅម៉ោង 10:30 នាទីបាទ 10:13 យ៉ាង 13 ថា30 On Thursday I'm sorry on Tuesday I study maths at 9 and Khmer at 2 p.m. បាទបើថានៅថ្ងៃអង្គារខ្ញុំសិក្សាមុខវិជ្ជាគណិតវិទ្យានៅម៉ោង9ហើយភាសាខ្មែរនៅម៉ោង2ល្ងាច I study science at 9:13 and English at 3 p.m. ថាខ្ញុំសិក្សាមុខវិជ្ជាវិទ្យាសាស្ត្រនៅម៉ោង 9:30 នាទីហើយភាសាអង់គ្លេសនៅម៉ោង 3 ល្ងាច On Wednesday នៅថ្ងៃពុធ On Thursday ថ្ងៃប្រហ័សអញ្ចឹងថាថ្ងៃពុធថ្ងៃប្រហ័ស
I have science and math classes from 8 until 11 បាទដែលខ្ញុំបានសិក្សាមុខវិជ្ជាវិទ្យាសាស្ត្រហើយនិងគណិតវិទ្យានៅក្នុងថ្នាក់រៀនបាទពីម៉ោង8ទៅដល់ម៉ោង11 I have an English class again on Friday at 8 o'clock បាទណាខ្ញុំមានម៉ោងភាសាអង់គ្លេសបន្ថែមមួយទៀតនៅថ្ងៃសុក្រនៅម៉ោង5:03បាទថាគាត់មានម៉ោងភាសាអង់គ្លេសបន្ថែមទៀតនៅថ្ងៃសុក្រម៉ោង5:03បាទអញ្ចឹងថា I have an English class again on Friday at 8ដែលខ្ញុំមានម៉ោងភាសាអង់គ្លេសបន្ថែមទៀតនៅថ្ងៃសុក្រម៉ោង8 On Saturday and Sunday ដែលនៅថ្ងៃសៅរ៍ហើយនិងថ្ងៃអាទិត្យ I play with my friend ខ្ញុំលេងជាមួយនឹងមិត្តភ័ក្តិរបស់ខ្ញុំ Saturday and Sunday are my favorite day បាទថ្ងៃសៅរ៍ហើយនិងថ្ងៃអាទិត្យគឺជាថ្ងៃដែលរីករាយបំផុតដែលជាថ្ងៃដ៏រីករាយបាទអញ្ចឹងសម្រាប់មេរៀននេះបើសិនជាមានការខុសឆ្គងយ៉ាងណានោះក៏សូមបងប្អូនខន្តីនឹងអភ័យទោសហើយជួយកែលម្អគ្នាទាំងអស់បាទបើសិនជាមានការខ្វះខាតត្រង់ចន្លោះណាមួយបាទដូចជាតង់ភាសាអង់គ្លេសយើងជាខ្មែរអញ្ចឹងកាលណាប្រើប្រាស់នៅភាសារបស់គេយើងមិនអាចដូចទាំងស្រុង 100% ទេបាទសូម្បីជាភាសានៃគ្រាមភាសាក៏អញ្ចឹងដែរអញ្ចឹងពាក្យមួយចំនួនតែមានការខុសឆ្គងគ្នាខ្លះដូចជាភាសាខ្មែររបស់យើងដែរដែលនៅតាមតំបន់តែងតែប្រើsound សំឡេងខុសគ្នាបាទអញ្ចឹងក៏សូមអរគុណនិងសូមគោរពលា